បងញាតិញោមឡើយនេះកំពុងតែត្រួតមើលក្បាច់ដែលអាត្មាអត់បាននៅប៉ុន្មានថ្ងៃណាឡើយនេះគឺជាងធ្វើបានប៉ុណ្្នឹងហើយប៉ុណ្ណាហើយមិនទាន់ដឹងថាបានប៉ុន្មានភាគរយទេឥឡូវនេះឲ្យជាងបរិយាយខ្លះខ្លះហើយយើងត្រូវធ្វើអីខ្លះទៀតទៅខាងមុខណាភាពជាក់ស្ដែងហ្នឹងនៅអីខ្លះហើយនៅខាងណាខ្លះហើយបានបានភាគរយហើយបាន50%បងនៅខាងកើតនៅខាងកើតណាពុញប្រានពុញញាតិញោមជាងថាបាន50%ហើយញាតិញោមមើលទស្សនាប៉ុណ្ណាទាំងអស់នេះគឺព្រះវិហារតាមពិតយើងនៅច្រើនដែរណាជាងណានៅដាក់សុំនៅដាក់ជើងពេជ្រណានៅច្រើនហើយចម្រើនពរញាតិញោមរយៈនេះអាត្មារវល់ទៅព្រំដែនប៉ុណ្ណាណាទៅដូចជាអាត្មាទៅដូចជាយូរដែរណាដូចជាប្រហែលណានេះចិត្តមួយខែកន្លះខែញោមទៅបានចូលវត្តញោមណាចូលបានម្សិលមិញហ្នឹងឥឡូវនេះសូមញាតិញោមទស្សនាប៉ុណ្ណាទាំងអស់គ្នាអានេះដល់ជាងបិទហើយមួយវគ្គប៉ុណ្ណាណាតែយើងនៅវាយថ្នាំវាយទៀតនឹងទាំងស្រុងនេះហើយជាមួយញាតិញោមចាំទៅទស្សនាមើលខាងនោះដែលជាងទំតែរៀបចំបិទក្បាច់តិចតិចហ្នឹងហើយញាតិញោមនេះប៉ុណ្ណាទាំងអស់នេះបានដោយសារពុទ្ធបរិស័ទដូចជានៅប្រទេសបារាំងក៏គាត់បានចូលរួមហើយនៅអាមេរិកហើយពិសេសជាងគេនោះបងស្រីនៅអូស្ត្រាលីបងមហាបាសិកាភោកញ្ចនាប៉ុណ្ណាបងស្រីជួយលោកប្អូនច្រើនកន្លងមកហ្នឹងហើយគាត់ជួយហ្នឹងហើយតិចទៅហ្នឹងលោកប្អូនឲ្យគេដាប់ថ្មម៉ាតប៉ុណ្ណាបើនឹងអាត្មាក៏ពន្លឿនដែរប៉ុណ្ណាតាមថវិកានឹងសកម្មភាពទាំងអស់នឹងញាតិញោមដូចបានទស្សនាឃើញហើយអញ្ចឹងបើជាងនៅបៀកនៅអីនេះបើដើម្បីឲ្យបានក្បាច់ចកេះនឹងស្អាតហើយយើងនៅ